ស្ដីសួស្ដីបងប្អូនសួស្ដីបងកន្លងចូលឆ្នាំខ្មែរអីវ៉ាន់រឹងចូលស្តុកបងប្អូនអើយអីវ៉ាន់ចូលស្តុកហ្នឹងឯងស្បៃហើយសម្រាប់ស្រោបផ្លែលម៉ើបងប្អូនស្បៃស្រោបផ្លែលម៉ើនិងក្រដាសហើយស្រោបផ្លែលម៉ើបាទក្រដាសមាននៅសល់100គុណ100បងប្អូន100គុណ100បាទ100គុណ100បាទហ្នឹងឯងហើយនឹងស្បៃចូលមកថ្មីមួយដុំ ម្ដុំ1000ស្លឹក1000 1000ស្បែក1000ស្បែកបងប្អូនហ្នឹងដុំធំធំណាហ្នឹងហ្នឹងលើកពីរនាក់មិនរួចបាទពីរនាក់បីនាក់បានរួចបាទបងប្អូនស្បែកបាទហ្នឹងហើយគិតអស់ហើយបងប្អូនអញ្ចឹងឆ្នាំតិចទៀតអស់ទៀតដែរបងប្អូនហ្នឹងហើយបាទទាំងស្បែកទាំងក្រដាសហ្នឹងបងប្អូនហ្នឹងនេះស្បែកអ្នកណាត្រូវការបញ្ញាប់បញ្ញាប់ឡើងបាទមិនបញ្ញាប់បញ្ញាប់មកអស់ទៀត នឹងពិបាក order យូរបន្តិចបងប្អូនហ្នឹងហើយបាទហ្នឹងហើយទាំងស្បៃទាំងក្រដាសខ្ចប់ក្រដាសហ្នឹង100គុណ100បងប្អូនមាន100គុណ100អាកេះកេះអស់ហើយបងប្អូនអាកេះកេះសល់ប្រហែល4 10កេះអស់ហ្នឹងដាក់ឲ្យភ្ញៀវនៅចូលឆ្នាំថ្មីខែឆាប់ណាបងប្អូនហ្នឹងហើយហ្នឹងហើយបងប្អូនអរគុណច្រើនហ្នឹងហើយអរគុណច្រើនមួយមួយប្រញាប់។